Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีลูกเนสนับจิตติเมตรัยขนมกาฟสาย30นาทีรบวิชุสำเร็จสหรัฐอเมริกในพฤกษ์ทั้งไงอัตติตีดอปีคายมักราชนำปีปอนดอปบุนิขยมกายยานนังสหการัยในครอมสายเชียคามระเพศาสมสภากรมโลกแนวเนียงปีรอจัดที่นี้วอชิงตันลำไยจับดามกรรมวิธีลูกเชิมสมเอ็ดสมจูนจำนองเชิงในปอนเมียนสำคัญสำคัญลูกอดีตนายกรัฐมนตรีอิสราเอลอาริยาชารอนและมันสลับบัตสมัดเลยจับตั้งปีชนำปีปอนประมวยโมกบ้านตัวตูลอเนจกรรมหายขนมจูนมีอยู่ปัจจุบันชนำเมื่อนักน้องปีพบลูกกอดสมกอลมรณะเพียบลูกชารอนอดีตประธานาธิบดีในสาธารณรัฐแอฟริกันดาสวัสดิ์โรคการเนื้อเตกลุ่นขนมปติเบนังในขนมกรรมวิธีสายระบบวิจุสำเร็จสหรัฐอเมริกในปรกนี้ยังขยมเมียนสกัดไดเรียกามวยอมปีสกัดไดสัมเพียเชื่อมวยโลกศาสตราจาพัดกุศลอภิพันธ์การระบบคณะฝ่ายสังคมชีพดำใบสถาปนาตำแหน่งตำแหน่งจิมวยประเทศจันปีอภิฉบับในศาสตร์ไทยระบบจันในขนมสมบทจันขางตะบงใบกรรมวิธีอสสักหมายสดายอภิการปรากาศดอกเคลียพิบันต่อลงแนวเนียงนักบานสลับเรื่องเตียงนี้ในกรอยปอดเมียนอันตรายชีพได้ลุกเชิมสมเอ็ดนอมกจูนโดยต่อเติมลูกอดีตนายกรัฐมนตรีอิสราเอลอาริเอลชารอนบานตัวตูลอเนจกรรมหายกราวปีเมียนเพียบซ้ำย้ำมันดาโมปิกัดได้สอยสายขนมคู่กบาลลูกเมียนจุนมียุปัจจุบันฉน้ำลูกชโลโมนอยนิยุนิเมจมดลวิทยาศิบาในจิตกรงเตลาวิบันเยธาลูกชารอนบ้านตุตูมรณะเพียบขนมเพียบสงบสงิมกาปิทไงสายเราเมียนกุศลลูกนึกจิตลูกลูกน้อยบ้านนิเยธาลูกชารอนมันดาบ้านดังครูนปิงเลียงตีกราวปีลูกบานสลับบัตสมัดได้จับตังปีชนำปีปอนประมวยหมกปุ่มเม็ดนักน้อมจิจาเนี่ยขนมปีพบลูกบานสำแดงกิริแบกเกตรอมุกนิตีรอสำคัญรบลูกอาริยาชารอนนักขนมประวัติศาสตร์ในประเทศอิสราเอลให้ปุ่มเนี่ยอริคุณลูกก็บานยีประชังหนึ่งลูกพองได้ลูกประเทศเนี่ยจะไปสหรัฐอเมริกาบาราโอบามาหนึ่งลูกเซมิเชลจิเพรเยลูกบานบังจูนกาการมรณะตุกดอเชเจอระบบลูกหนึ่งลูกใส่ดอกกุศลลูกชรนหนึ่งดอกประเทศในประเทศอิสราเอลลูกหนึ่งลูกใส่โอบามาบ้านเป็นเจ็ดจุดไม่ติดในการปฏิญญาขมิ้นเนรีดอกสันติสุขในประเทศอิสราเอลหนึ่งดอกกุลดาในการมีรถปีรุ่นหนึ่งจิตเนียขนมสันติพิบหนึ่งสันติสุขลูกประเทศในประเทศอิสราเอลชิมอนเปเรสได้ชี้มัดแพะหนึ่งจิกูประจันยุ่มหายระบบลูกชรนบันฮาลุชารันทาจิตเฮียนคลาหันมาเนี่ยดังทาจิมเมดังนอมมาเนี่ยได้เฮียนได้สลายปฏิจิตรบาลุหากได้ปฏิจิตรบาลุก็สลายลุกวิ่งได้ในขนมอัฐอธิบายลำบ่มวยในกล่าวการประกาศอัมพีมรณะพิบระบบเนี่ยการอำนาจมนุษย์การปิดทางสายในไอมันติเปิดมุกไลในจิตติกรเตลาวิวนิยุรัฐมนตรีอิสราเอลเบนจามินนาทันยาฮูบันสัมไลในตุกปรูอย่างคลังให้บันยิธาอนุสาวรีย์ระบลุชารอนทัดเนื้อจินิกในขนมแบบโดระบบปฏิจจ์อิสราเอลปุ่มเมดังนอมปาเลสตินบันบริหารคุณลุชารอนได้ปุ่มกีบันจุดโตอย่างคลั่งในขนมชีวเพียบสาธารณะระบลุปุ่มฮามาสได้จับปุ่มอิสลามนิยมชิลให้ดันในปีนิตรตาลมังกาซาบันให้ลุชารอนท้าชีนักการมนาประกาศเนี่ยให้เมดังนอมในชาลนาฟตากลุ่มชิบริราชุบบันฮาลุชารอนทาจีอุกติจุนมาเนี่ยให้บันสมได้ในการสอบสายทากิมันบันโยกลุชารอนตือเอาตุลาการอุกติกรรมอันตรจิตกัดตุลุกมิเชลจูตุจ่าอดีตประธานาธิบดีในสาธารณรัฐแอฟริกันดาลบันทึกดำเนินต่อปฏิบัติงานให้และเนื้อตีนุปุ่มมันไตรบันยีทาลูกุปงสวัสดิ์สมสถิเนติคลุน
ក្រោយពីបានលៀនលែងចេញពីតំណែងនៅក្រោមការគាបសង្កត់ពីប្រទេសដទៃទៀតលោកយូតូយ៉ាបានធ្វើដំណើរទៅដល់ទីក្រុងកូតូនូកាលពីថ្ងៃសៅរ៍មួយថ្ងៃក្រោយពីអង្គការក្នុងតំបន់មួយនៃទ្វីបអាហ្វ្រិកគឺអង្គការ ECCAS បានប្រកាសអំពីការលៀនលែងចេញពីតំណែងរបស់លោកនិងការចាកចេញពីតំណែងនៃលោកនាយករដ្ឋមន្ត្រីនីកូឡាស់ទីនហ្គាយេទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីមកថាច្បាប់ឥណ្ឌូនេស៊ីមួយដែលហាមប្រាមការដឹកជញ្ជូនរ៉ែមិនទាន់រចនាចេញទៅក្រៅប្រទេសបានចូលជាធរមានហើយលោកហត្តារាជាសារដ្ឋមន្ត្រីសម្របសម្រួលសេដ្ឋកិច្ចបាននិយាយថាការហាមប្រាមនេះដែលចាប់ផ្ដើមចូលជាធរមាននៅថ្ងៃអាទិត្យមានគោលដៅបន្ថែមតម្លៃទៅលើការដឹកជញ្ជូនរ៉ែទៅកៅប្រទេសដោយគេរចនារ៉ែទាំងនេះនៅក្នុងប្រទេសឥណ្ឌូនេស៊ីដើម្បីបង្កើតការងារបន្ថែមទៀតនៅក្នុងប្រទេសឥណ្ឌូនេស៊ីទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងកាប៊ូលមកថាពួកមន្ត្រីសន្តិសុខអាហ្វហ្គានីស្ថានបាននិយាយថាពួកគេមានការទុកចិត្តថាកងកម្លាំងរបស់ប្រទេសអាហ្វហ្គានីស្ថានផ្ទាល់នឹងអាចមានសមត្ថភាពក្នុងការផ្ដល់កិច្ចការពារសន្តិសុខដល់ស្ថានីយ៍បោះឆ្នោតភាគច្រើននៅក្នុងការបោះឆ្នោតប្រធានាធិបតីក្នុងពេលខាងមុខនេះលោកសេដិកីអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃនៃប្រទេសអាហ្វហ្គានីស្ថានបាននិយាយការពីថ្ងៃសៅរ៍ថាការស្ទង់ប៉ាន់មើលខាងសន្តិសុខសម្រាប់គណៈកម្មការរៀបចំការបោះឆ្នោតក្នុងប្រទេសអាហ្វហ្គានីស្ថានបង្ហាញឲ្យឃើញថាស្ថានីយ៍បោះឆ្នោត6431ក្នុងបណ្ដាស្ថានីយ៍បោះឆ្នោតទាំងអស់6845អាចមានការធានារ៉ាប់រងថារៀបចំឲ្យមានសន្តិសុខបានសម្រាប់ការបោះឆ្នោតនៅថ្ងៃទី5ខែមេសាខាងមុខនេះក៏ប៉ុន្តែស្ថានីយ៍បោះឆ្នោត414ទៀតដែលនៅសេសសល់ពីនេះកំពុងតែស្ថិតនៅក្នុងដំណើរការត្រូវមានកិច្ចការពារសន្តិសុខនេះបើតាមការប្រាប់ឲ្យដឹងដោយលោកស៊ីឌីគីពួកមន្ត្រីបាននិយាយថាការបោះឆ្នោតនៅក្នុងខែមេសាជាការបោះឆ្នោតលើកទី1ដែលកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានជាអ្នកទទួលខុសត្រូវដល់កិច្ចការពារសន្តិសុខនៅក្នុងការបោះឆ្នោតមុនចាប់តាំងពីឆ្នាំ2004មកការបោះឆ្នោតទាំងនេះបានទទួលកិច្ចការពារសន្តិសុខដោយកងកម្លាំងចម្រុះអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ពីទីក្រុងរ៉ាម៉ាឡាក្នុងតំបន់ត្រៃខាងលិចនៃទន្លេយូដានថាលោកប្រធានាធិបតីប៉ាឡេស្ទីនម៉ាមូតអាប់បាសបានបញ្ជូនសារមួយទៅឲ្យពួកមានដឹកនាំនៃប្រទេសអ៊ីស្រាអែលនិងពួកអ្នកសម្របសម្រួលសហរដ្ឋអាមេរិកកាលពីថ្ងៃសៅរ៍ដោយលោកបានមានប្រសាសន៍ប្រាប់ពួកអ្នកគ្រប់គ្រងលោកដែលបានចាស់ដៃអបអសាទរថាជនជាតិប៉ាឡេស្ទីននឹងមិនលុបជង្គង់ទេហើយនឹងមិនលុបចោលការទាមទារឲ្យមានរដ្ឋធម្មនុញ្ញឲ្យមានរដ្ឋធម្មនុញ្ញមួយរបស់បងខ្លួននៅក្នុងតំបន់ខាងកើតនៃទីក្រុងយេរូសាឡិមលោកអ្នកនាងកំពុងស្ដាប់ VOA Washingtonលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសជាសាធារណៈថាគណៈបករបស់លោកនឹងចាប់យកប្រទេសចិនជាសម្ព័ន្ធមិត្តជិតស្និទ្ធដើម្បីតទល់ជាមួយនឹងវៀតណាមដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយនឹងគណៈបកប្រជាជនដែលកំពុងកាន់អំណាចដើម្បីស្វែងយល់អំពីផលប៉ះពាល់នៃសម្ព័ន្ធភាពនេះលោកអឹមសិទ្ធិរិទ្ធនៃ VOA បានសម្ភាសតាមទូរស័ព្ទជាមួយបណ្ឌិតផាត់កុសលសាស្ត្រាចារ្យជំនួយនៃផ្នែកវិទ្យាសាស្ត្រនយោបាយដែលមានជំនាញខាងទំនាក់ទំនងចិនវៀតណាមនៃសាកលវិទ្យាល័យ City University of New York មានខ្លឹមសារដូចតទៅលោកមន្ត្រីផាកសលនៅពេលថ្មីៗនេះយើងឃើញថាលោកសមរង្ស៊ីបានប្រកាសជាសាធារណៈតាមទូរទស្សន៍ចិនមួយថាគណៈបករបស់លោកនឹងយកប្រទេសចិនធ្វើជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធដើម្បីតទល់ជាមួយនឹងវៀតណាមថាតើវិធានការហ្នឹងយ៉ាងម៉េចដែរបាទខ្ញុំយល់ថាគឺជាយុទ្ធសាស្ត្រមួយដើម្បីជំរុញឲ្យប្រទេសចិនដាក់សម្ពាធមកលើគណៈបកប្រជាជនដើម្បីយ៉ាងណាធ្វើឲ្យធ្វើសម្បទានផ្នែកនយោបាយក្នុងទ្រង់ទ្រាយធំមួយដែលសមស្របទៅនឹងអ្វីដែលគណៈបកសង្គ្រោះជាតិចង់បានបើនិយាយតាមលក្ខណៈយុទ្ធសាស្ត្រនយោបាយវិញក៏ព្រោះថាក្នុង
นิยมไอ้ดัมซามาซีเชียเมกนาปะนโยบายสำคัญมวยรูปนู้คือทายุทธศาสตร์นี้คือที่ยุทธศาสตร์มวยยกมาชนะได้ใบใจฉบับล้อเราเวียงมัดนั่งสตรายกจันยกจิมัดสลับรู้ยกเวียดนามจิตสตรายตีมวยไอ้เรียบปอกนาปะจีจนจีสมปอนอภิบสลับรู้จมูกหนึ่งเวียดนามกนาปะสังกูเชียนฮะโดยจิจูเจธาการบรรจงเชื่อจำฮอในเอริยาบัตประช่างเวียดนามแบบนี้อาจหนึ่งจะตีนการคอนโทรลที่จะบอกมวยปีปฏิจันจันปีคณะปะประชาชนกัมพูชายื่นกตยโยธาจำนองมติพิบรวิ่งคณะปะประชาชนหนึ่งปะก็มีจันหรือกตรถาไปบาจันนุคือบานจ่าหรือกุลดอกเชื่อใจขนมระยะกาปีตัวสบัดกันลองมองนี่ยื่นสมบัติมันยืนยันได้เลยปัญหาเศรษฐกิจหรือปัญหาจำนวนภายในโยบายภายในโยธีจะดามลูกบรรทัดสั้นยังเคยท่ามนังกระดาปะสังกูจีดเจนสกายปากกาจะพลกาท่าโลกจองสมปองอภิบจะบ่อยอย่างปฏิจันยังเคยท่าโลกฮะโดยเชียเมียนเนนิกาสมเมียนกาคอนโทรปีโลกขังไรเจ็บเสสารอมเรศนี่ปัตย์สารอมเรศทางโลกขังไรชาโดยเชียออลไอมันคอนโทรร้อยพิร้อยท่าให้ได้ปัญจีประจำประเทศหนึ่งสารอมเรศมันคอนโทรร้อยพิร้อยบ่ខ្ញុំគិតថាបញ្ហាទី1គឺជាបញ្ហាសេដ្ឋកិច្ចកម្ពុជាពុំមានសេដ្ឋកិច្ចធំដែលអាចប៉ះពាល់ដល់ផលប្រយោជន៍សេដ្ឋកិច្ចរបស់បណ្ដាប្រទេសប្រចាំប្រទេសនោះទេប៉ុន្តែបញ្ហាសំខាន់មួយទៀតខ្ញុំឃើញថាក្នុងពេលបោះឆ្នោតកន្លងមកនេះបានសរបញ្ជាក់ឃើញថាគណបកសង្គមជាតិបានយកបញ្ហាប្រឆាំងវៀតណាមមកធ្វើជាបញ្ហាមួយចម្បងនៅក្នុងការទាមទារសិលឹកឆ្នោតខ្ញុំយល់ថាបញ្ហានេះគួរតែបែងចែកឲ្យដាច់ពីគ្នារវាងបញ្ហាដែនដីចំនួនដែនដីបញ្ហាទាមទារដែនដីរវាងប្រទេសជិតខាងពីរនិងបញ្ហាអន្តរប្រវេសបញ្ហាទាំងពីរនេះគួរបែងចែកឲ្យដាច់ហើយទី1បញ្ហាអន្តរប្រវេសគួរដោះស្រាយដល់បញ្ហាច្បាប់បញ្ហាដែនដីគួរដោះស្រាយនៅលើតុចរចានិងច្បាប់អន្តរជាតិការដែលគណៈបកសង្គ្រោះជាតិយកបញ្ហាវៀតណាមមកធ្វើជាបញ្ហាចម្បងទាមទារការបោះឆ្នោតអាចជាកម្បិតមុខពីរបំរើផលប្រយោជន៍ក្នុងការទាមទារសិទ្ធិឆ្លាតក៏ប៉ុន្តែអាចបាត់ធ្វើឲ្យបាត់បង់ប្រជាប្រិយភាពនិងភាពស្របច្បាប់ចំពោះសហគមន៍អន្តរជាតិទៅពោលថាវាអាចនាំឲ្យមានដល់ការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងពេលអនាគតបាទយើងសង្កេតឃើញថាប្រទេសកម្ពុជាយើងហាក់ដូចជាកិច្ចមិនផុតពីអធិបុលរបស់ប្រទេសចិនគឺរាប់ចាប់តាំងពីប្រវត្តិសាស្ត្ររបស់យើងថ្មីថ្មីនេះគឺចាប់តាំងពីសម្តេចនរោត្តមសីហនុរហូតមកដល់របបខ្មែរក្រហមរហូតមកដល់ព្រះរាជាណាចក្រកម្ពុជាទី2ក្រោមការដឹកនាំរបស់គណបកប្រជាជនហើយឥឡូវនេះយើងឃើញយ៉ាងច្បាស់ថាគណបកដែលយើងសង្ឃឹមថាជាគណបកប្រជាធិបតេយ្យក៏មាននិន្នាការទៅរកប្រទេសចិនដែរតើតើនិន្នាការអស់ហ្នឹងមានប្រយោជន៍អ្វីខ្លះបាទខ្ញុំជួនចេះថាអធិបុលរបស់ចិនហ្នឹងមិនមែនជាអធិបុលមួយគួរជាវិញទេគឺជាអធិបុលមួយដែលប្រទេសកម្ពុជាអាចប្រើប្រាស់បំរើផលប្រយោជន៍ចម្បងរបស់ខ្លួននៅក្នុងតំបន់បានដូច្នេះជាអតិពលមួយដែលយើងមិនគួរបញ្ជាទេប៉ុន្តែយើងគួរទៅប្រើប្រាស់អតិពលនោះដើម្បីប្រើបម្រើផលប្រយោជន៍ប្រទេសយើងក្នុងដំណាក់កាលថ្មីនេះឃើញថាប្រទេសកម្ពុជាពុំចាំបាច់យកគោលនយោបាយដដែលមកធ្វើជាគោលការណ៍ផ្នែកការបរទេសនេះតាមពិតទៅក្នុងបរិយាកាសនយោបាយតំបន់និងអន្តរជាតិក្នុងពេលបច្ចុប្បន្ននេះកម្ពុជាអាចប្រើប្រាស់ជំនការជាច្រើនជាពហុទិសដើម្បីបម្រើផលប្រយោជន៍របស់ខ្លួនអាស្រ័យទៅលើភាពវិងវៃរបស់មេដឹកនាំនិងភាពឆ្លាតវិងវៃរបស់អ្នកការទូតរបស់ប្រទេសកម្ពុជាក្នុងការទាក់ទាញនិងទាញផលប្រយោជន៍ដើម្បីបម្រើប្រទេសជាតិរបស់ខ្លួនដូចលោកមន្ត្រីផាកសលបានមានប្រសាសន៍ថាចិនមានសម្ព័ន្ធភាពយ៉ាងជិតស្និទ្ធជាមួយនឹងគណៈបកប្រជាជនដែលជាគណៈបកកណ្ដាលអំណាចហើយនៅពេលនេះលោកសុលម៉ាន់ស៊ីបានចេញសេចក្តីថ្លែងការណ៍ថាគណៈបកលោកនឹងចងសម្ព័ន្ធភាពជិតស្និទ្ធតើតើសម្ព័ន្ធភាពរបស់គណៈបកលោកជាមួយប្រទេសចិនអាចទៅរួចទេបាទចំណុចផ្សេងការមួយនេះគ្រាន់តែកិច្ចចាប់ផ្ដើមតែប៉ុណ្ណោះដោយសារថាភាពចាក់ឫសចាក់គល់រវាងសម្ព័ន្ធភាពរវាងគណៈបកប្រជាជនជាមួយនឹងរដ្ឋាភិបាលចិនបកកុំនីចិនមានភាពស៊ីជម្រៅបែបនេះខ្ញុំយល់ថាក្នុងស្ថានភាពនេះគឺជាការមួយពិបាកក៏ប្រឡាយសួរថាតើអាចទៅរួចទេក្នុងឆាកនយោបាយអ្វីក៏អាចទៅរួចដែរបាទក្នុងពេលអនាគតយើងត្រូវយល់ថាប្រទេសចិនក៏ក្នុងពេលបច្ចុប្បន្ននេះមានការប្រែប្រួលច្រើននៅក្នុងការដឹកនាំនយោបាយផ្នែកអន្តរជាតិបាទប្រទេសចិនចាប់ផ្ដើមគិតអំពីភាពស្របច្បាប់របស់ខ្លួននៅក្នុងការដឹកនាំបណ្ដាប្រទេសផ្សេងក្នុងពិភពលោកដូច្នេះប្រសិនបើចិនយល់បែបនេះចិននឹងប្រហែលជានឹងរកដៃគូគណៈបកនយោបាយណាមួយនៅក្នុងប្រទេសកម្ពុជាដែល
ទី1ពុំមានការរំលោភបំពានទៅលើសិទ្ធិមនុស្សដែលអាចនាំឲ្យមានបាត់ប្រជាប្រិយភាពបាក់មុខដល់ប្រទេសចិនក៏ប៉ុន្តែគណៈបកនោះអាចនៅតែបំរើផលប្រយោជន៍ជាចម្បងរបស់ចិនបាទយើងសង្កេតឃើញថានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកប្រទេសចិនគឺជាប្រទេសមហាអំណាចមួយដែលរៀបរៀងអធិបតេយ្យរបស់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីអូបាម៉ាឃើញថាសហរដ្ឋអាមេរិកមហាដូចជាផ្ដោតទៅលើអាស៊ីច្រើនអញ្ចឹងនៅពេលដែលគណៈបកដែលយើងគិតថាកាន់លទ្ធិប្រជាធិបតេយ្យបែរទៅរកចិនថាតើមានផលប៉ះពាល់អ្វីទៅដល់ចំណងមិត្តភាពជាមួយនឹងប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកនេះបាទខ្ញុំយល់ថាការប៉ះពាល់នឹងមានក្នុងលក្ខណៈដែលគណៈបកដឹកនាំក្នុងពេលនោះគឺប្រកាន់យកបែបបទដឹកនាំនយោបាយមួយរណបទៅតាមប្រទេសចិនដែលអាចនាំឲ្យមានការប៉ះពាល់ដល់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យតែប្រសិនបើគណៈបកដឹកនាំនោះមានសម្ព័ន្ធភាពជាមួយនឹងគណៈចិនក៏ប៉ុន្តែប្រកាន់នៅគោលជំហរឯករាជ្យមួយជាពិសេសក្នុងបញ្ហាដឹកនាំនៅក្នុងស្រុកដែលមានការដឹកនាំដែលគ្រប់សិទ្ធិមនុស្សនិងប្រកាន់លទ្ធិប្រជាធិបតេយ្យខ្ញុំគិតថាសម្ព័ន្ធភាពបែបនេះអាចទៅរួចនៅក្នុងពេលអនាគតបាទសូមអរគុណលោកបណ្ឌិតផាកសលបាទសូមអរគុណលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington ប្រទេសចិនការពារច្បាប់ថ្មីរបស់ខេត្តហៃណានដែលតម្រូវឲ្យទូកនេសាទបរទេសទាំងអស់ត្រូវមានការអនុញ្ញាតពីខេត្តនេះមុនចូលក្នុងដែនទឹកដែលមានចំនួននៅសមុទ្រចិនខាងត្បូងស៊ូលូនៃ VOA ភាសាចិនកុកងឺនិងជុងញឿននៃ VOA ភាសាវៀតណាមធ្វើសេចក្តីរាយការណ៍លោកពេនស៊ីសវណ្ណសូមជូនសេចក្តីប្រែសម្រួលដូចតទៅរដ្ឋាភិបាលក្រុងប៉េកាំងបានថ្លែងការពីសកម្មភាពរបស់ខេត្តហៃណានដែលសម្រេចថាទូកនេសាទបរទេសទាំងអស់ត្រូវសុំលិខិតអនុញ្ញាតពីអាជ្ញាធរខេត្តនេះមុនចូលក្នុងដែនសមុទ្រចិនភាគខាងត្បូងដែលរដ្ឋាភិបាលក្រុងប៉េកាំងចាត់ទុកថានៅក្នុងបូរណភាពដែនដីរបស់ចិនច្បាប់ថ្មីនេះដែលចូលជាធរមាននៅថ្ងៃទី1ខែមករាគ្របដណ្ដប់លើដែនទឹកទំហំជាងពាក់កណ្ដាលនៃដែនតំបន់សមុទ្រចិនភាគខាងត្បូងដែលមានទំហំ3កណ្ដាលសញ្ញា5លានគីឡូម៉ែត្រការ៉េហូជុនយីងអ្នកនាំពាក្យក្រសួងការបរទេសចិនថ្លែងជាភាសាចិនកុកងឺថា中国是一个海洋国家，那么中国的沿海省份，ប្រទេសចិនជាប្រទេសមានព្រំដែនសមុទ្រដូច្នេះគឺជារឿងធម្មតាទាំងស្រុងនិងជាផ្នែកមួយនៃកិច្ចការធម្មតារបស់អាញាធរចិនដែលមានព្រំដែនសមុទ្រត្រូវរៀបចំច្បាប់ក្នុងតំបន់ដោយយោងតាមច្បាប់ជាតិដើម្បីធ្វើការអភិរក្សគ្រប់គ្រងនិងប្រើប្រាស់ប្រភពធនធានជីវៈនៅក្នុងដែនសមុទ្រនេះស៊ូហៅជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យកិច្ចការបរទេសរបស់ចិនបានប្រាប់ VA ភាសាចិនកុកងឺថាគេមិនត្រូវមើលឃើញថាច្បាប់ថ្មីនេះជាការផ្លាស់ប្ដូរដ៏ធំដុំនោះទេ中国主张在南海的这个捕鱼区的这么一个做法，实际上是一些把过去习惯性的这些东西，把罗马人、什么拉丁邦、尼萨、那什么人撇开不讲，但不，就是用他们来当做罗宾门，还有其他我们普通克拉大朋友，搞比呢，就把呢，那关于大家的重要重要的这件，那也没样的，就把呢，光大家他不的真没实体。របស់ខ្លួនផ្ទាល់ក្នុងការគ្រប់គ្រងកន្លែងទាំងនេះហើយនាវាពង្រឹងច្បាប់របស់ប្រទេសចិនអាចធ្វើដំណើរទៅកន្លែងទាំងនោះជាធម្មតាទោះជាយ៉ាងណាក្តីវាមិនមែនមានន័យថាកប៉ាល់របស់ប្រទេសផ្សេងទៀតមិនអាចចូលបាននោះទេឬថាអ្នកនិសាទប្រទេសដទៃមិនអាចចូលបាននោះទេនេះគឺគ្រាន់តែលើកយកការពិតដែលមានពីមុនមកបង្ហាញហើយគ្រាន់តែបំភ្លឺតែប៉ុណ្ណោះមន្ត្រីម្នាក់តំណាងឲ្យក្រុមអ្នកនេសាទវៀតណាមនិយាយថាប្រទេសរបស់លោកនឹងដាក់ពាក្យបណ្ដឹងតវ៉ាប្រឆាំងនឹងសកម្មភាពចុងក្រោយរបស់ប្រទេសចិននៅក្នុងដែនសមុទ្រចិនភាគខាងត្បូងនេះវូវ៉ាន់ត្រាក់អនុប្រធាននៃសមាគមអ្នកនេសាទវៀតណាមបានប្រាប់ VA ភាសាវៀតណាមថាអ្នកនេសាទវៀតណាមប្រឆាំងដាច់ខាតនឹងច្បាប់របស់ប្រទេសចិននេះហើយថាគេនឹងបន្តនេសាទក្នុងតំបន់នានានៃសមុទ្រចិនភាគខាងត្បូងដែលប្រទេសវៀតណាមអះអាងថាជាបូរណភាពដែនដីរបស់ប្រទេសវៀតណាមដែរនោះតែកុំមែនទេមហាសម្បាក៏មានដងតែយីខ្វាក់នៅត្រង់ដល់កោគេច្បាប់នេះប្រកាសជានឹងមានការប៉ះពាល់លើជីវិតអ្នកនេសាទរបស់យើងយើងនឹងសុំឲ្យអ្នកនេសាទរបស់យើងបន្តនេសាទតទៅទៀតយើងនឹងប្រាប់គេអំពីតំបន់ទាំងនោះនៅសមុទ្រចិនភាគខាងត្បូងដែលនៅក្នុងបរណភិតបែនដីរបស់យើងរឿងសំខាន់បំផុតក្នុងពេលនោះ
គឺត្រូវធានាចំពោះពួកគេអំពីរឿងនេះប្រទេសហ្វីលីពីនដែលតំណងជានឹងរងការប៉ះពាល់ពីច្បាប់ថ្មីនេះដែរបាននិយាយថាហ្វីលីពីនកំពុងស្វែងរកព័ត៌មានបន្ថែមការអះអាងរបស់ចិនអំពីបូរណភាពដែនដីនៅសមុទ្រចិនភាគខាងត្បូងនេះជាន់គ្នានឹងការអះអាងរបស់ប្រទេសសមាជិកអាស៊ានដូចជាប្រទេសវៀតណាមប្រទេសហ្វីលីពីនប្រទេសម៉ាឡេស៊ីនិងប្រទេសប៊្រុយណេប្រទេសសមាជិកអាស៊ានទាំង4នេះបានព្យាយាមធ្វើឲ្យមានកិច្ចពិភាក្សាពហុភាគីដើម្បីដោះស្រាយដំណោះនេះប៉ុន្តែរដ្ឋាភិបាលក្រុងប៉េកាំងបាននិយាយថាប្រទេសចិននឹងធ្វើការចរចាទ្វេភាគីតែប៉ុណ្ណោះច្បាប់នេសាទនេះធ្វើឡើងក្រោយពីការប្រកាសរបស់រដ្ឋាភិបាលក្រុងប៉េកាំងកាលពីឆ្នាំទៅអំពីតំបន់ការពារដែនអាកាសថ្មីនៅដែនទឹកដែលមានចំនួននៅសមុទ្រចិនភាគខាងកើតការកំណត់តំបន់ការពារដែនអាកាសនេះបាននាំឲ្យមានការរិះគន់ពីប្រទេសជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកលោកអ្នកកំពុងតែស្ដាប់កម្មវិធី VOA ពីរដ្ឋធានី Washington ក្នុងសំណេរនៃភាសាខ្មែរមិនទាន់មានការស្រាវជ្រាវឲ្យបានល្អិតល្អន់ពីមុនអំពីការប្រើការដកឃ្លាទេនៅក្នុងភាគទី103នៃកម្មវិធីភាសាខ្មែរលោកអឹមសិទ្ធិរិទ្ធនៃ VOA និងលោកច័ន្ទសំណប់បណ្ឌិតអក្សរសាស្ត្រនិងភាសាវិទ្យាសន្ទនាគ្នាស្ដីពីការប្រើការដកឃ្លាក្នុងចម្រាស់សម្ព័ន្ធនៅក្នុងសំណេរភាសាខ្មែរសូមជម្រាបសួរលោកបណ្ឌិតច័ន្ទសំណប់បាទបាទសូមជម្រាបសួរលោកបណ្ឌិតអឹមសិទ្ធិរិទ្ធបាទបាទចុះចំពោះការប្រើការដកឃ្លានេះជាមួយនឹងចម្រាស់សម្ព័ន្ធវិញយ៉ាងម៉េចដែរបាទនៅកន្លែងនេះក៏គួរឲ្យកត់សម្គាល់ផងដែរណាអ្នកខ្លះយល់ច្រឡំថានឹងទៅជាលបាស់ទៅកម្មវិធីចាក់ទៅលបាស់គេហៅថាតាមបរិង្គថាវ៉ាប៉ាស៊ីវប៉ាស៊ីវអីអានឹងគឺមិនត្រឹមត្រូវទេតាមពិតទៅនៅក្នុងសំឡងគ្រាក្នុងភាសាខ្មែរយើងហើយនៅក្នុងភាសាមួយចំនួនដូចជាបរិង្គឬអង់គ្លេសហ្នឹងតែជានិយាយជារួមនិយាយជារួមមកនេះថាវាអាចមានលក្ខណៈផ្សេងគ្នាទៅឡែកតែលេចលែងយ៉ាងទៅតែជារួមជាទូទៅគឺតាមសម្ព័ន្ធគ្រាធម្មតានេះយើងមានប្រធានកិរិយាកម្មនិងកម្មបទឧទាហរណ៍ថាខ្ញុំញ៉ាំបាយតែខ្ញុំជាប្រធានញ៉ាំជាកិរិយាកម្មបាយជាកម្មបទដែលធៀបទាំង3នេះត្រូវចងសម្ព័ន្ធគ្នាបង្កើតបានទៅជាគ្រាមួយហេតុនេះនៅចំណោះពាក្យទាំង3នេះមិនតម្រូវឲ្យមានដំណក់គ្នាទេដោយសារជាសម្ព័ន្ធមួយមានលក្ខណៈជាធម្មតាទៅក្នុងយន្តការនៃភាសាខ្មែរយើងដែលតម្រូវឲ្យការចងសម្ព័ន្ធរវាងពាក្យដូចនេះមិនតម្រូវឲ្យមានការដកឃ្លាដូចក្នុងភាសាបារាំងឬអង់គ្លេសនោះឡើយទោះជាវិញនៅក្នុងករណីចម្លាស់សម្ព័ន្ធចម្លាស់សម្ព័ន្ធវិញពោលគឺយើងសាងសង់ឃ្លាមួយដែលខុសអំពីលក្ខណៈសម្ព័ន្ធធម្មតាពោលគឺយើងយកកម្មបទមកដាក់ខាងដើមវិញតែតាមធម្មតាកម្មបទផ្ទាល់វាត្រូវនៅខាងស្ដាំឬខាងក្រោយជាប់នឹងកិរិយាតែនៅក្នុងករណីដែលយើងកំពុងទៅលើកឡើងនេះហៅថាចម្លាស់សម្ព័ន្ធហ្នឹងគឺយើងយកកម្មបទមកដាក់ខាងមុខវិញអ្នកបាយនៅក្នុងករណីនេះគឺដកឃ្លាទៅបាយខ្ញុំញ៉ាំគេបាយដកឃ្លាខ្ញុំញ៉ាំយើងអាចនិយាយថាបាយខ្ញុំញ៉ាំបាយខ្ញុំញ៉ាំសរសេរជាប់ពេលនេះមិនត្រូវទេអានេះមិនដឹងជាលក្ខណៈសម្ព័ន្ធបែបណាទេនៅក្នុងស្ថានភាពយើងពិបាកនឹងវិភាគហើយវិភាគបង្កើតផងដោយសារវាមានលក្ខណៈខុសអំពីបាតុភូតទៅកាន់មានក្នុងភាសាយើងដូច្នេះនៅក្នុងភាសាខ្មែរមានសំណងគ្នាពីរយ៉ាងគឺទី1ខ្ញុំញ៉ាំបាយសរសេរជាប់គ្នារបស់យើងទៅអីកណៃទីទីគឺបាយដកឃ្លាទៅខ្ញុំញ៉ាំហើយជំនួសឲ្យចូលចូលបានទៀតថាករណីនៃលក្ខណៈសម្ព័ន្ធទាំងពីរនោះមានន័យដូចគ្នាដែរឬទេចំពោះខ្ញុំវិភាគទៅខ្ញុំថាវាមិនដូចគ្នាទេតែនៅក្នុងឧទាហរណ៍ដែលយើងថាខ្ញុំញ៉ាំបាយឃ្លានេះគឺវាមានគុណតម្លៃទៅផ្នែកយុទ្ធកម្មត្រឹមតែជុំមិនដឹងគេប៉ុណ្ណោះតែគេមិនមានចោទជាចំណោទបញ្ហាទៅលើបាយញ៉ាំឬមិនញ៉ាំអីទេគឺជាឃ្លាមួយដែលត្រូវគេនិយាយទៅគាត់ទៅជូនមិនឡើងឬក៏ប្រកាសប្រាប់ឲ្យដឹងពីអ្វីដែលខ្លួនបានធ្វើផ្ទុយទៅវិញនៅក្នុងករណីដែលយើងប្រើថាបាយដកគេពីញ៉ាំមិនមែនគ្រាន់តែជូនមិនឡើងគេប៉ុណ្ណោះទេក៏ប៉ុន្តែយើងមានការដាក់ឲ្យមានការប្រឈមគ្នារវាងបាយទៅនឹងចំណីអាហារផ្សេងទៀតឬក៏យើងដាក់ឲ្យមានកម្រិតចំណីអតិវិទមួយដែលយើងចូលស្ដាប់ទៅលើកម្មបងដើម្បីរំលឹកជាងជាគុណចំណីមួយអកានខាងដើមមានភាពប្រឈមគ្នារវាងអាហារដែលត្រូវបរិភោគឬក៏សកម្មភាពដែលយើងត្រូវធ្វើឬមិនត្រូវធ្វើយើងអាចលើកឧទាហរណ៍បានថាតើអ្នកហូបស្អីថ្ងៃនឹងហូបបាយឬហូបនំបាយអីខ្ញុំមាននំបាយផងខ្ញុំមានបាយផងតើអ្នកហូបអីតែមនុស្សអាចនិយាយថាអេបាយខ្ញុំហូបហើយនំបាយខ្ញុំមិនហូបទេឃើញទេនៅក្នុងករណីដែលមានគេហៅថាភាពប្រឈមគ្នាទៅលើជំរឿនដែល
កើតមាននៅក្នុងការបរិភោគនៃចំណីអាហារពីពីអញ្ចឹងយើងអាចលើកយកតាមបកនេះមកដាក់ខាងដើមហើយស្ដាច់វាដោយដំណក់ទីមួយមុននឹងជួបទៅនឹងសំឡេងគៀដែលមានប្រធានទៅនឹងកិរិយាសព្ទបាទលោកអ្នកនាងទើបនឹងបានស្ដាប់បទសម្ភាសន៍នៃកម្មវិធីភាសាខ្មែរភាគទី103ដែលស្ដីអំពីការប្រើការដកឃ្លាក្នុងចម្រាស់សម្ព័ន្ធនៅក្នុងសំណេរភាសាខ្មែរសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីភាសាខ្មែរភាគទី104ស្ដីអំពីការប្រើការដកឃ្លានៅក្នុងសំណេរភាសាខ្មែរក្នុងអត្ថបទកុំព្យូទ័រនៅថ្ងៃអាទិត្យសប្ដាហ៍ក្រោយនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅវេលាយប់នេះសូមលោកអ្នកនាងបើកស្ដាប់សេចក្តីរាយការណ៍របស់លោកគង់ស្ថានរិទ្ធអំពីកិច្ចប្រជុំឬមីតិងរបស់គណៈបកសង្គ្រោះជាតិជាមួយនឹងប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងបន្ទាប់មកទៀតលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកដើម្បីបញ្ចប់កម្មវិធីក្រុមប្រឆាំងនៅក្នុងប្រទេសអ៊ុយក្រែនបានអំពាវនាវដល់ពួកប្រទេសមហាអំណាចក្នុងទ្វីបអឺរ៉ុបឲ្យដាក់ទណ្ឌកម្មប្រឆាំងនឹងពួកសមាជិករដ្ឋាភិបាលអ៊ុយក្រែនតែប៉ុន្មានម៉ោងក្រោយពីលោកយេវលីលូសិនកូអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយបានក្លាយទៅជាមេដឹកនាំក្រុមប្រឆាំងនៅក្នុងប្រទេសអ៊ុយក្រែនបានចូលទៅសម្រានក្នុងមន្ទីរពេទ្យក្រោយពីបានត្រូវវាយដំនៅក្នុងការប៉ះទង្គិចគ្នារវាងក្រុមបាតុករប្រឆាំងរដ្ឋាភិបាលនិងពួកប៉ូលីសរបស់រដ្ឋាភិបាលភរិយារបស់លោកលូសិនកូបាននិយាយការពីថ្ងៃសៅរ៍ថាលោកលូសិនកូបានថិតនៅក្នុងការព្យាបាលជាបន្ទាន់ក្រោយពីពួកប៉ូលីសទប់ទល់នឹងកុបកម្មបានវាយដំលោកយ៉ាងខ្លាំងត្រូវចំក្បាលហើយលោកក៏បាត់បង់ស្មារតីមិនដឹងខ្លួនលោកសីបាននិយាយថាស្វាមីរបស់លោកសីបានទៅកាន់ការធ្វើបាតុកម្មនោះនៅក្នុងទីក្រុងគៀវកាលពីយប់ថ្ងៃសុក្រដើម្បីនិយាយបញ្ជុំជួបពួកប៉ូលីសកុំឲ្យប្រព្រឹត្តអំពើហិង្សាប្រឆាំងនឹងក្រុមបាតុករលំអៀងទៅខាងសហភាពអឺរ៉ុបទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងបាដាតមកថាមន្ត្រីអ៊ីរ៉ាក់ម្នាក់បាននិយាយការពីថ្ងៃសៅរ៍ថាការប្រយុទ្ធគ្នារវាងកងកម្លាំងសន្តិសុខនិងពួកជនសកម្មប្រយុទ្ធមានទំនាក់ទំនងជាមួយនឹងពួកអាកេដានៅក្នុងខេត្តអាន់បាដែលមានអ្នកស្រុកភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ុនីបានបណ្តាលឲ្យមនុស្សយ៉ាងតិចណាស់60នាក់បាត់បង់ជីវិតទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ពីទីក្រុងត្រីប៉ូលីមកថាមន្ត្រីសុខាភិបាលម្នាក់នៅក្នុងប្រទេសលីប៊ីបាននិយាយថាមានមនុស្ស15នាក់បានត្រូវសម្លាប់នៅក្នុងការប៉ះទង្គិចគ្នារវាងកងសម្ព័ន្ធ2នៅក្នុងផ្នែកខាងត្បូងនៃប្រទេសលីប៊ីការប្រយុទ្ធគ្នាគឺមានរវាងកងសម្ព័ន្ធ Al-Tab ប្រឆាំងនឹងកងសម្ព័ន្ធ Awlad Suleiman នៅក្នុងទីក្រុងសាបាទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ពីទីក្រុងលើកែមកថាអគ្គមេបញ្ជាការនៃកងទ័ពនៃប្រទេសអេស៊ីបបានសុំដល់ក្រុមបោះឆ្នោតកាលពីថ្ងៃសៅរ៍ឲ្យបោះឆ្នោតនៅក្នុងការបោះឆ្នោតប្រជាមតិស្ដីអំពីរដ្ឋធម្មនុញ្ញថ្មីនៅក្នុងសប្តាហ៍ក្រោយកម្មវិធីផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅវេលាព្រឹកនេះចប់តែត្រឹមនេះសូមអញ្ជើញលោកអ្នកនាងបើកស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះទៀតពីម៉ោង 8:30 នាទីទៅម៉ោង 9:30 នាទីតាមរលកវិទ្យុ25 32និង190 ម៉ែត្រឬតាមអ៊ីនធឺណិតដោយដាក់ voacambodia.com សូមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្ដីThis program has come to you from the Voice of America, Washington.